ជាកសិករសាមញ្ញម្នាក់មានស្រុកកំណើតនៅក្នុងខេត្តកំពង់ស្ពឺអ្នកមីងនិងប្តីបានរៀបការហើយបានសាងគ្រួសារមួយនិងមានកូនប្រុសស្រី6នាក់ខ្ញុំមកជាហេងនៅភូមិសណ្ដីឃុំសណ្ដីស្រុករងតងខេត្តកំពង់ស្ពឺបងខ្ញុំដើរបេះផ្លែឈើលក់បេះអីចឹងបេះមានអមដល់អមអមមានខ្យងឬខ្យងដើររើសយកលក់អីគេចឹងបានលុយទិញអីហូបចឹងក្រៅពីធ្វើស្រែអ្នកមីងបានចាប់យកមុខរបរបេះបន្លែត្រួយអំពិលប្រលិតយកទៅលក់នៅផ្សារថ្នល់ទទឹងរីឯប្តីរបស់គាត់រកស៊ីឡើងថ្នោតនិងរត់រមកដឹកអីវ៉ាន់ដើររកប្រាក់ទប់ទល់ជីវភាពប្រចាំថ្ងៃក្រោយមកដើម្បីចង់ឲ្យកូនបន្តការសិក្សាដើម្បីឲ្យមានចំណេះដឹងដូចកូនគេគាត់ទាំងពីរនាក់ក៏បានសម្រេចចិត្តរួមគ្នាខ្ចីប្រាក់ពីធនាគារហិរញ្ញវត្ថុមួយចំនួនដើម្បីឲ្យកូនកូនបានរៀនសូត្របន្តនិងបង្កើតមុខរបរបន្តិចបន្តួចដល់ពាក់ទី6000ខ្ញុំយកលុយសងយកកតិកទីនឹងយើងពេលយើងរកបង់ឲ្យគេបានយើងមិនខ្ចីគេចឹងអ្ហ៎កូនយូរយូរទៅពេលឡើងការជាងកូនអាដើមទៀតណាខ្ញុំសងគេឡើងវិញកូនខ្ញុំប្រត់ព្រាយគ្នាហ្នឹងចឹងតើអញ្ចឹងក៏កូនខ្ញុំមិនថាម៉ែបងឯងយើងរត់ទៅយក6000សងគេកតិកទីអស់ឲ្យដល់ណោទៅរត់ម៉ងទៅថាចឹងណាចឹងខ្ញុំថាអើចឹងតែចឹងកូនពេលវេលាចេះតែកន្លងផុតទៅការរកស៊ីរបស់គាត់ចេះតែមិនសមតាមបំណងប្រាថ្នាដូច្នេះហើយទើបធ្វើឲ្យស្ថានភាពគ្រួសារជួបនៅផលវិបាកដៃខ្ញុំឡើងថោតអស់ពេលឡើងថោតចឹងគេប្រាប់ថាអស់ទាំងថោតចឹងគេថាទៅធ្វើអំណាំងណោះគាត់ទៅធ្វើអំណាំងដល់ពេលគេមកជួលថាឲ្យទៅមើលគោអីទេទៅពុះខ្ញុំថាអូយមិនដាច់ស្គាល់ឡងខ្ញុំទេហៅអូវអូវថាអះទៅលមើលទៅអើបានលុយសងគេយើងពាក់គេមិនថាចឹងគាត់ថាចឹងតែមិនថាទៅបានលុយសងគេអោមីងសុកហេងនិងប្តីបានរស័តអណ្ដែតដើរធ្វើការអស់រយៈពេលជាច្រើនឆ្នាំធ្វើជាអ្នកខ្វៀលគោតាមជើងភ្នំជាអ្នកចាំចំការជាអ្នកបម្រើតាមផ្ទះមានលទ្ធភាពតិចតួចប៉ុណ្ណោះក្នុងការរកប្រាក់សងបំណុលធនាគារខ្ញុំដឹកអីលក់ដឹកផ្លឹកនឹងដឹកអីខ្ញុំដើរបេះចឹងណាគ្រូដើរបេះលក់ចឹងហ្នឹងញ៉ាប់មកវិញធ្វើបាយធ្វើទៅឲ្យគេយើងឆ្លៀតចឹងណាដល់ពេលញាក់ទៅគាត់មើលផ្លូវអត់សូវឃើញមកអត់សូវមានភ្លើងហ៎មកចាំហើយគាត់អត់ដឹងកុហកគាត់មើលឃើញភ្លុកបាក់ដៃបាក់ដៃមួយឆ្នាំពេញហ្មងអត់ធ្វើអីកើតចឹងហ្មងរត់បាក់ឡើងបានខ្ញុំបាក់ពេកអើយតាផ្ទះវិញសុំគេទៅស្រុកវិញហើយដល់បងប្អូនម្លេចអីគេឲ្យស៊ីខ្ញុំថាចឹងអើបងប្អូនមកដល់ឃើញបងបាក់ដៃអាណិតលួនថាបើឲ្យលែងទៅបងអើយលែងទៅអូគំវល់ចឹងខ្ញុំមិនដែរហ៊ានមាត់ប្រាប់បងប្អូនទេបបាក់ហ្នឹងខ្ញុំដែរព្រោះថាសុខបាយទេអីទេគេស្រឡាញ់គេអាណិតយើងចេះកុហកចឹងណាដំណើរជីវិតជាមួយមុខរបររកប្រាក់សងគេរបស់គាត់និងប្តីប៉ុន្មានឆ្នាំនេះជួបនៅផលលំបាកយ៉ាងច្រើននិយាយបានថាជារយៈពេលលំបាកបំផុតក្នុងឆាកជីវិតរបស់គាត់កម្មវិធីមីក្រូហ្វូនដោះបំណុលគឺជាក្តីសង្ឃឹមចុងក្រោយបំផុតរបស់គាត់ប្រិមត្តទូរទស្សនិកជនជាទីគោរពបន្ទាប់ពីលោកអ្នកបានទេសនានៅវីដេអូដ៏កំសត់រវាងលោកពូនិងអ្នកមីងដែលបានចាប់ដៃគ្នាជាប្តីប្រពន្ធរហូតមានកូន6នាក់ហើយអ្វីៗគ្រប់យ៉ាងខំប្រឹងប្រែងដើម្បីឲ្យកូនបានរៀនសូត្រខ្ពង់ខ្ពស់មានចំណេះដឹងហើយក៏សម្រាប់ចិត្តទឹកខ្ចីបំណុលពីអង្គការដើម្បីដោះសងគេរីរងទុយទុយហើយយើងសម្រេចចិត្តថាបាក់នៅមកកន្លែងចឹងសងតាមមកកន្លែងទេពេលបងអត់ទាន់សុំកូនសុំទេសុំមនុស្សតិចនោះតិចចឹងគេជួយចឹងហ៎បាទដោយដែលមីងបានជម្រាបជូនមុននេះក្នុងចំណោមបងប្អូន6នាក់ក
កូនច្បងត្រូវបានបាត់បង់ដោយសារគ្រោះថ្នាក់ចរាចរណ៍ទំឆ្លាប់ជាងមួយខែហ្នឹងឡានបុកឆ្លាប់មុខក្រុងចាក់ពេលហ្នឹងគាត់ចេញមកពីធ្វើការឬក៏មកធ្វើការឲ្យមកដឹកប្រពន្ធវាធ្វើរោងចក្រឲ្យខ្លួនអញ្ចឹងប្រពន្ធធ្វើរួចខ្លួនមកយកប្រពន្ធមិនទាន់បានចូលរោងចក្រហ្នឹងឡានគេជៀសគ្នាឡានធំពីរហើយឡានតូចវាវ៉ាទៀតមកបុកឯងតាមខ្នល់ឯងឲ្យមនុស្សខាងស្ដាំហ្នឹងអញ្ចឹងខ្ញុំអត់នៅវិញខ្ញុំមកប៉ុនអីស្ពឺតប៉ុនស្ពឺហ្នឹងអូទេភ័ក្រម៉ែរ៉ាត់អើយរ៉ាត់ដល់មិនទេខ្ញុំឮថាអញ្ចឹងខ្ញុំអត់មាននេះអត់ចុះពីលើផ្ទះកូនរួញអញ្ចឹងថាកូនណាយើងទៅផ្ទះបងនឹងថៃដល់ពេលមកដល់ដល់លោកគេទេភ័ក្រស្លាប់បាត់ហើយស្លាប់បាត់ហើយខ្ញុំលែងមករួញខ្ញុំថាអូនណានោះមិនងសិនណាយ៉ាត់ម៉ែលាក់លើម៉ូតូអញ្ចឹងកូនខ្ញុំឈប់មកសិនអាប្អូនមកមុនមកមុនឮថាបងថាមកមកជៀសចោលមុនខ្ញុំមកក៏មកដល់គេថាអត់អីទេគេយកទៅពេទ្យពុបបាត់ដល់ពេទ្យពុបគេអាចហ៊ានមើលគេឲ្យទៅពេទ្យលោកសង្ឃនោះខ្ញុំទៅដល់ប្រកាសខ្ញុំទៅដល់ខ្ញុំមើលកូនខ្ញុំថាកូនអោវាថាម៉ែរ៉ាត់ថាមិនមែនឲ្យយកកូនមកក៏មកអស់លុយច្រើនទុកលុយធ្វើប៉ុនវាខ្ញុំថាប៉ុនវាអត់ព្រមទេប៉ុនថានៅមកយប់ទៀតម៉ែក៏ទៅដល់មើលមុខខ្ញុំវាលើកដៃចំពោះខ្ញុំមកកូនខ្ញុំឲ្យអែលខ្ញុំឲ្យលើកដៃចំពោះគឺចឹងឲ្យត្រកទឹកភ្នែកខ្ញុំថាកូនអីកុំធ្វើចឹងកូនតស៊ូដើម្បីម៉ែដើម្បីកូនពេលដឹងខ្លួនវាជាវាជាផ្ទះខ្ញុំឲ្យវារៀដៃលើកដៃរៀខ្ញុំចាប់ដៃវាចេះខ្ញុំថាកូនអើយនេះដល់ឲ្យខ្ញុំឃើញដល់តមកខ្ញុំសួរថាដល់តរកតឯងមើលកូនខ្ញុំអាចទៅមុខឃើញបានអត់ដល់គាត់មើលគាត់មើលជីវិតថតថាទៅផ្ទះទៅបងស្រីបងឯងមកអស់លុយច្រើនបងឯងមកប៉ុណ្ណឹងអស់មកគូបាយទៅទៅឲ្យបានលុយចាឲ្យធัวឲ្យអីវាខ្លះទៅកូននឹងអញ្ចឹងក៏ខ្ញុំទៅផ្ទះទៅយកហៅអងអបអូនបងនឹងមកថាអូនអើយមកយកបងទៅអត់ជាទេបងនោះទៅដាក់ផ្ទះមើលផ្ទះមើលកូនមើលលាក់លាក់ឲ្យលោកចាឲ្យធัวអីបានមិនទោះបានដាក់ដៃតាដាក់ដៃស្លាប់នឹងបាទហើយទៀទឹកចំពះប៉ែលើកដៃចំពះប៉ែទៀទឹកប៉ែអត់ឲ្យហូបទេយើងវះចឹងខ្លាច់ហើយខ្ញុំថាកូនខ្លួនឯងទ្រាំណាកូនណាចាំព្រឹកប៉ែអត់ឲ្យកូនម៉ែលួចឲ្យដែរខ្ញុំចេះយំអត់ហ៊ានឲ្យកូនឃើញទេខ្លាចកូនវាបាក់ចិត្តបានតាមកពិតកូនខ្ញុំអត់ដឹងទេឆ្លាប់តាំងពីនេះតោះហ្នឹងបាទអរគុណឥឡូវបញ្ហាចំពោះកូនរបស់មីងហ្នឹងគឺចាត់ទុកថាគាត់បានទៅសុខហើយហ្នឹងហើយខ្ញុំថាអត់គិតទេប៉ុន្តែពេលនេះទៅទៀតហ្នឹងតែគិតដែរខ្ញុំថាកាត់ចិត្តតែបាទកាត់ចិត្តបាទព្រោះធម្មតាខ្ញុំយល់ពីអារម្មណ៍នៃការបាត់បង់សមាជិកគ្រួសារគឺយើងពិបាកធ្វើអារម្មណ៍ណាភ្លាមភ្លាមធ្វើអារម្មណ៍អត់បានទេលើការចំណាយពេលជួបបន្តិចទើបអាចកាត់ចិត្តបានតែដោយសារតែមីងថ្មីថ្មីពេកអញ្ចឹងអារម្មណ៍បងមីងនៅនឹកអាឡោះអាឡ័យកូនច្បងនៅឡើយទេអញ្ចឹងក្នុងចំណោមបងប្អូនផ្សេងទៀតទៅមីងតើកូនកូនរបស់មីងគេធ្វើការអីខ្លះគេមានប្តីមានប្រពន្ធគេធ្វើរោងចក្រតាំងប្តីប្រពន្ធគេអញ្ចឹងទៅគ្នាបងរត់ដល់អីដែរគេយកលុយយកអីអញ្ចឹងដែរអញ្ចឹងខ្ញុំថាអូនណាអញអត់មានលុយបងរត់ទេណាកូនបងអត់ទាន់ទេប្អូនម្នាក់ឯងអញ្ចឹងគេថាទេវ៉ាម៉ានចាខ្ញុំថាវ៉ាកូនវ៉ា100ជាងទៀតអូនឲ្យតែ100ហ្នឹងតែចឹងចាចឹងអានោះ10រៀលអានោះ20រៀលមកកូនគេជួយមកចឹងអូវាបើកទៅធ្វើម្ណងហ្នឹងបានសំនេះចឹងបានបងគេបាទខ្ញុំបេះតែក្នុងមកអីលក់ហ្នឹងគាត់បានទិញម្ហូបឲ្យចៅហើយទិញនំតិចតួយកមកលក់មកឲ្យចៅដើរទិញផ្ទះគេចេះនេះលួងចៅពីហ្នឹងជួយជួយបំណុលដែរអ្នកមីងផ្ដើមមកដំបូងដែរគេខាងធនាគារគេឲ្យអ្នកមីងហ្នឹងពេលនឹងដោយសារអំណាចអំណាងការងាររបស់កូនច្បងហ្នឹងដាស់ទៅគេឲ្យឬក៏មីងមានអ្វីទៅជាកូនពៅកូនពៅនៅជាមួយកូនស្រីហ្នឹងវានៅជាមួយហ្នឹងគេយកថាម៉ែម៉ែកុំឲ្យបាក់ម៉ែឯងទៀតបើបងម៉ែឯងខ្ញុំមិនចេះទេខ្ញុំឆ្កោមទៅបានខ្ញុំទិញឆ្នាំផលិតផលគេនោះត្រូវតែបានហូបនៅបានជាហ្នឹងមុនខ្ញុំឈឺរហូតហ្នឹងបាទអញ្ចឹងខ្ញុំហូបបានពី10អី10ហើយបានដឹងបានមានសាច់ហ្នឹងបាទតែនៅវាថាចេះម៉ែយកលុយរត់ហ្នឹងអញគេអត់ឲ្យណាអូនយើងអត់មាននេះចឹងថាវាថាឡើងខ្ញុំឈរឈ្មោះហ៎អញ្ចឹងរត់មកថាបងស្រីលាក់ឯងខ្ញុំឲ្យអណិតបងស្រីលាក់ឯងតស៊ូក្នុងជីវិតតមានប្តីក៏ដូចអត់ប្តីដែរប្តីទៅចោលបាត់ហើយមានកូនអញ្ចឹងអណិតបងស្រីលាក់ឯងបងស្រីលាក់ឯងតស៊ូក្នុងជីវិតតរត់ក៏ថាចឹងអញ្ចឹងគេឲ្យយកឲ្យអ្នកមីងសងគេរួចទៅគេថាចឹងកុំឲ្យអ្នកមីងពិបាកទៀតបើបងអ្នកមីងដើរនៅស្រុកគេទៀតហើយតែចឹងខ្លាចខ្ញុំទៅដើរស្រុកគេទៀតរកខ្ញុំទៅនៅចាំផ្ទះគេចាំដីគេគេធ្វើបាបខ្ញុំពេលប្តីខ្ញុំបាក់ដៃហ្នឹងគេមិនទាន់បាក់ដៃហ្នឹងគេឲ្យហូបស្រួលបួលតាតែប្តីខ្ញុំបាក់ដៃអត់ហូបកើត
គេដេញប្តីខ្ញុំឲ្យទៅនៅព្រៃណាឯងឲ្យនៅភ្លើងប្លង់ប្លង់អត់មានភ្លើងទេគាត់ដុតគាត់ពេលពាក់ដែរយប់គាត់ចុកដៃគាត់នៅគួយយំតែឯងខ្ញុំចេះលបមើលពីផ្ទះគេទៅខាងខាងមេជាជាក់អញ្ចឹងឈឺដល់ត្រាំម៉ោង4ខ្ញុំលួចលួតរត់ទៅណាហើយត្បល់លបងគេក៏អត់បានស្វាទេផ្ទះគេនឹងខ្ញុំលួចទៅខ្ញុំសួរអត់ម៉េចអើយចេះឯងលឿនយំខ្ញុំលឺឯងយំពាក់ដែរយកញ៉ាំអត់ឯងណាអើយចឹងយំទាំងដៃទាំងប៉ុនក្នុងព្រៃហ្នឹងគេចង់ឲ្យហូបទេក៏អត់ធ្វើកើតចឹងហ្នឹងខ្ញុំចេះលួចលាក់ទាំងកដៃគេដែរយកទៅឲ្យហូបក៏សួរថាឯងយកមកតិចចាស់គេខឹងតែខ្ញុំសុំគេឲ្យអានេះចំណាយគេទុកឲ្យខ្ញុំទេប៉ិនខ្ញុំអត់ហូបខ្ញុំយកមកឲ្យឯងហ្នឹងឃើញអត់ឲ្យមកប្រាប់កូននេះចាកូនសួរអត់អីកូនអត់អីចេះប្រាប់លាក់កូនចឹងឡាយកូនដឹងបាទអរគុណលពូដសាលពូមានបញ្ហាដៃហើយទៅពេលដែលលពូជួបបញ្ហាបាក់ដៃហ្នឹងដៃខាងឆ្វេងឬក៏ខាងស្ដាំលពូវាបាក់ដៃខាងស្ដាំខាងស្ដាំបាទដៃដែលត្រូវធ្វើការប្រចាំថ្ងៃហ្នឹងធ្វើការដល់ធ្វើចំណងនាំមួយខ្វេងខ្វេងហ្នឹងមួយព្រួយមួយហ្នឹងអូទៅអាក៏ឲ្យលើកណាស្រាលស្រាលអញដៃមួយយ៉ាប់អូនតែសុំក្មួយធ្វើស្រាលស្រាលក្មួយទៅទៅទៅធ្វើមួយខ្ញុំចាំជួយឯងទៅបាទអរគុណដសារលោកពូក៏ចង់ជម្រាបជូនដល់បងប្អូនប៉ុន្តែបាទជាបងប្អូនយល់ពីអារម្មណ៍របស់លោកពូនិងអ្នកមីងនៅពេលនេះឥឡូវនេះគឺជាពេលវេលាមួយដែលអ្នកមីងបានបញ្ជាក់ក្នុងវីដេអូថាជាក្តីសង្ឃឹមមួយរបស់អ្នកមីងតាមរយៈកម្មវិធីអញ្ចឹងការចូលរួមនេះក្រៅពីបង្ហាញអំពីជីវិតតស៊ូរបស់ពូមីងក៏ត្រូវមានភារៈមួយទៀតដើម្បីបង្ហាញនៅសមត្ថភាពតាមការជ្រៀងអ្នកមីងចេះច្រៀងច្រឡាញ់ការច្រៀងយូរហើយឬក៏ច្រឡាញ់យូរហើយប៉ុន្តែខ្ញុំអត់ដែរហ៊ានច្រៀងហ្នឹងអីទេខ្មាស់កូនកូនសោះតែប្រុសនោះទៅឲ្យវាថាចេះម៉ែច្រៀងអីម៉ែខ្ញុំថាកូនអញសាកមើលអញអត់ដែរទេមកយោឲ្យអត់ដែរហ៊ានឡើងលើវេទិកាឬអីគេទេណាកូនគាត់ថាថងបាសក្នុងផ្ទះនោះខ្ញុំលួចច្រៀងសັບសັບបេកូនចេញធ្វើការបាត់អស់ខ្ញុំលួចច្រៀងអញ្ចឹងខ្លាចគេលឺថ្លង់គេថាអីចឹងណាបាទខ្ញុំថាបានតែនៅព្រៃច្រៀងមកខ្ញុំថាចឹងបាទអរគុណឥឡូវអត់ច្រៀងក្នុងព្រៃទេតែច្រៀងនៅក្នុងកម្មវិធីមៃក្រូហ្វូនតែម្ដងដោះបំណុលហើយមានមនុស្សជាច្រើនដែលចាំស្ដាប់ណាមីងបាទក្នុងនោះមានកូនកូនណាមីងដែរអរគុណអញ្ចឹងណាមីងលើកយកបទច្រៀងអីច្រៀងការដោះលើថ្មការដោះលើថ្មអរគុណអញ្ចឹងក្មួយមានបញ្ជូនពោមីងឲ្យជោគជ័យក្នុងថ្ងៃនេះហើយណាមីងត្រូវតែសម្រួលអារម្មណ៍ធ្វើឲ្យបានល្អណាមីងអរគុណចំណងល្អសាធុចាចំឡើយ
ណាមីងក្រោយពេលបកបកបានច្រៀងអឺបានមកបត់ចប់ពេញអញ្ចឹងណាមីងមានអារម្មណ៍មិនដែរធូរហ៎ណាមធូរដែរប្រោះអត់ដែរហ៊ានច្រៀងហ៊ានអីគេហងព្រោះអីអ្វីដែលណាមីងបានអឺលើកឡើងមុននេះគឺណាមីងឆ្លាញ់ការច្រៀងចូលចិត្តច្រៀងណាប៉ុន្តែកូនកូនគាត់ក៏អត់ចង់មកជិះបើចំនួនណាពតចេះតាណាពតខ្ញុំជ្រៀងកុមារឈានមកចំនួនណាពតណាបាទខ្ញុំតាមគេតាណាគេយកទៅសិល្បៈឯណាអញ្ចឹងខ្ញុំទៅតាប៉ិនតើមកខ្ញុំមានកូនមានចាញ់ចេះអៀនគេខ្មាស់គេហើយណាមួយអ៊ូខ្ញុំអត់ដែរឲ្យដល់រឿងជ្រៀងណាទេគាត់នោះសភាពណាស់ខ្ញុំថាអ៊ូខ្ញុំទៅរាំគេកុំកូនកុំមិនសោះអញ្ចឹងខ្ញុំអត់ដែរហ៊ានដល់រាំដល់ជ្រៀងគេទេខ្លាចគាត់ប្រគាត់លោកអាចារ្យក៏ថាអើយកូនហើយកុំឲ្យខូចណាពូជលោកអាចារ្យណាក៏ថាចឹងណាអូនខ្ញុំចឹងក៏ខ្ញុំតាមគាត់ដែរទេតាំងបានប្តីមកដែរហ៊ានរួមជ្រៀងទៅណាទេកុំមកគេអត់ដែរអរគុណឥឡូវយើអឺណាមីនឹងបានស្ដាប់ពីចំណាប់អារម្មណ៍របស់គណៈកម្មការក្រោយពេលណាមីបានជំរាបជូនអំពីជីវិតតស៊ូរបស់ពូមីងនឹងការបាត់បង់កូនផងហើយនឹងបានអត់ខ្ញុំសាយអារម្មណ៍តាមរយៈការច្រៀងទៀតអញ្ចឹងអញ្ចឹងសូមយោបល់ពីអ្នកគ្រូសុនចន្ទថាចាជម្រាបសួរបងស្រីចាច្រៀងឲ្យធូរតែម្ដងបងស្រីធូរចិត្តតិចហើយក៏កាត់មិនសាយលែងសូវអារម្មណ៍រឿងកូនខ្ញុំថាឲ្យកាត់ចិត្តខ្ញុំចង់តែអឺចេះដើរច្រៀងគេសบายសบายតាខ្ញុំខកកូនចាឲ្យអញកុំឲ្យនឹកកបងពេកកូនអួយម៉ែឯងចេះតខ្មាស់គេហើយចាអារម្មណ៍ជាអ្នកម្ដាយដែលយើងបាត់បង់កូនសម្លាញ់អារម្មណ៍មួយនឹងអឺអ្នកម្ដាយឬក៏អឺអ្នកដតីខ្លះក៏ពិបាកធ្វើចិត្តឲ្យរឹងមាំដូចបងស្រីហ្នឹងណាចាមានពេលខ្លះខូចចិត្តតែម្ដងចាអញ្ចឹងបងស្រីរឹងមាំណាដែលស្ដាប់មកដូចថាក្នុងសាច់រឿងរបស់បងស្រីដើរបេះបន្លែផងលក់ផងញញឹមចៅផងចាអញ្ចឹងមកដោយសារយើងជីវភាពយើងរោចិត្តខ្វះខាតតើខ្វះខាតទៅឧបមាថាយើងយកលុយទៅកូនចងការគេចឹងទៅការក៏ជាកូនក៏ជាចៅយូរទៅចិត្តតែកើនកើនឡើងធ្វើឲ្យយើងកាន់តែពិបាកដោះស្រាយនៅក្នុងជីវភាពគ្រួសារយើងចាអញ្ចឹងកម្មវិធីមួយនេះហាក់បីដូចជាកម្មវិធីមួយស្រោចស្រង់ហ្នឹងហើយចាបេក្ខជនបេក្ខនារីឲ្យមានសង្ឃឹមមកវិញចាអញ្ចឹងសូមជូនពរឲ្យបងស្រីឈ្នះនៅក្នុងកម្មវិធីនេះដើម្បីបានប្រាក់យកទៅដោះស្រាយនៅក្នុងជីវភាពគ្រួសារតែផ្លិចប្រាប់ឬសំឡេងមិញមិញសំឡេងព្រោះខ្លាំងណាចាអញ្ចឹងសូមជូនពរបងស្រីជោគជ័យចាសាធុសាធុខ្ញុំជើញបងប្រុស SD បានអរគុណអឺជំរាបសួរមិញហៅមិញចាស់ពេញល្មមវ័យនឹងជំនាញខ្ញុំមិញហើយខ្ញុំមានមិញវ័យប៉ុណ្ណឹងអឺខ្ញុំចូលរួមគេថាជួយរំលែកទុក្ខអ្នកមីងចំពោះបញ្ហាការបាត់បង់សមាជិកគ្រួសារបាទហើយអាណិតអ្នកមីងដែរមានជីវភាពដូចថាក្រលំបាកបញ្ញក្នុងនេះខ្ញុំចង់សួរបន្តិចថាអ្នកមីងជាពាក់បំណុលគេនឹងយូរហើយឬនៅឬក៏ពាក់មុននោះពាក់យូរហើយប៉ុន្តែខ្ញុំយកកូនថាចៃមកយកលុយគេទៅសងអាកតិកតាឲ្យទៅកុំឲ្យអើយើងនៃទុនវាការថ្លៃអញ្ចឹងណាអញ្ចឹងម៉ែឯងបងរត់ទៅវាធូរខ្ញុំជួយវាថាអញ្ចឹងខ្ញុំជួយម៉ែឯងមួយខែ100ម៉ែឯងសុំមកបងខ្លះមកឲ្យអ៊ំខ្លះទៅកូនថាអញ្ចឹងអើអញ្ចឹងក៏អញ្ចឹងទៅកូនខ្ញុំក៏ព្រមតាមកូនទៅគាត់យកលុយឲ្យបាននេះកូនស្លាប់អាបងស្លាប់ទៅបាទហើយលឺថាខ្ចីលុយដើម្បីឲ្យកូនរៀនអញ្ចឹងមិញមានកូនតូចនៅក្នុងបន្ទុកហ៎នៅកូនកំឡោះមួយតាឲ្យ5នាក់ហើយអូឥឡូវស្លាប់មួយនៅតែ4នៅឡូវខ្ចីលុយឲ្យកូនកំឡោះនឹងរៀនម៉ែអឺមិនចៃមិនវងខ្ញុំចៃសងគេទេខ្ញុំធានាលុយឲ្យគេធានាលុយឲ្យគេអញ្ចឹងគេអត់សងគេទៅបាត់ទៅ 8,000 ហ្នឹងខ្ញុំយកពីកូនឲ្យមក100អានោះ100ហ្នឹងសងទៅគេកូនថាចេះម៉ែឯងអត់មានចំពត់ល្អទេមានចំពត់ណាល្អខ្ញុំច្រឡំគាត់អញសងគេឲ្យម៉ែឯងសងគេអីគេទៀតហ៎គេខំយ៉ាងអញ្ចឹងគេលែងឲ្យគ្រប់គ្នាទៅគេថាចេះម៉ែឯងខ្ញុំជួយខ្លួនឯងមិនទាន់បានហ្នឹងម៉ែឯងជួយគេកូនថានឹងត្រូវដែរហើយអត់ហ៊ានឆ្លើយកូនប្រុសខ្លួនយើងខុសបាទបាទអត់អីទេអញ្ចឹងអរគុណហើយជូនពុំមិញឲ្យមានជោគជ័យក្នុងពេលនេះបាទអរគុណបាទអរគុណច្រើនអញ្ចឹងសូមអញ្ជើញបងជីតាចាមានសួរមិញចាអឺសម្រាប់ពេលនេះខ្ញុំក៏សូមចូលរួមនៅរំលែកទុកជាមួយនឹងការបាត់បង់កូនប្រុសរបស់មិញផងដែរ
ហើយស្ដាប់ទៅតាមធម្មតាទេគ្មានម្ដាយណាដែលគេថាមិនដែលមិនចំពាក់បំណុលគេនោះទេគ្រាន់តែថាតិចនឹងច្រើនមិនចឹងណាមីងហើយអឺសង្ឃឹមថាការប្រឹងប្រែងរបស់មីងហើយនឹងលោកពូដែលជាគ្រូសាដែលជាប្ដីនឹងចាដើម្បីកូនកូនមកទាំងអស់ខំចិញ្ចឹមកូនបីបាច់ថែរក្សាកូនមកតាំងពីតូចក្រូចឆ្មារហូតដល់ឥឡូវគាត់មានការងារធ្វើគាត់មានក្រុមគ្រួសារប៉ុន្តែបំទុកបំណុលគឺនៅលើយើងជាម្ដាយធម្មតាទេតែងតែមិនចង់ឲ្យកូនដឹងថាម្ដាយជាពាក់បំណុលមិនចង់ឲ្យកូននឹងដឹងថាខ្លួនឯងមានជាប់បំណុលហើយរឿងអារឿងបំណុលកូនមានកតុយនេះគឺមិនធម្មតាទេខ្ញុំយល់អញ្ចឹងហើយអ្នកមីងសង្ឃឹមទៅលើកូនកូនជាអ្នកជួយផងតែទីបំផុតកូនដែលជាសសរគោលក៏បានចាក់ចេញទៅគ្មានថ្ងៃត្រឡប់អញ្ចឹងមានអីទេកម្មវិធីនេះគឺសម្រាប់ពេលនេះខ្ញុំគ្រាន់តែជូនពរអ្នកមីងឲ្យមានភ័ព្វវាសនានិងបានយកបំណុលនេះទៅដោះស្រាយនៅក្នុងជីវិតមីងកុំឲ្យមីងមានសេចក្តីទុក្ខព្រួយជន់លើជន់ម្ដងហើយម្ដងទៀតអញ្ចឹងចាហើយសង្ឃឹមថាមីងនឹងអាចកាត់ចិត្តកាត់ចាស់ឈឺស្លាប់ព្រាត់រឿងជារឿងធម្មតានៃជីវិតរបស់មនុស្សយើងឲ្យត្រូវតែទទួលស្គាល់ការពិតថាអញ្ចឹងគ្មានអ្នកណាចង់ចាកចេញពីគ្នាដោយគ្មានថ្ងៃវិលត្រឡប់ទេតែនេះធ្វើម៉េចហើយក៏ជូនពរអ្នកមីងមានសុខភាពល្អកុំគិតច្រើនសំខាន់នៅក្នុងថ្ងៃនេះសង្ឃឹមថាអ្នកមីងអាចនឹងមានភ័ព្វវាសនាឬក៏យ៉ាងណានោះចាំមើលបន្តទៅទៀតជាមួយនឹងគណៈកម្មការរបស់យើងទាំង3តែយ៉ាងណាជូនពរឲ្យអ្នកមីងទទួលបានជោគជ័យផងចា៎សាធុអរគុណចំពោះចំណាប់អារម្មណ៍របស់គណៈកម្មការទាំង3អញ្ចឹងនៅវគ្គក្រោយបាទលោកអ្នកនឹងបានជួបនៅការចូលរួមពីលោកពូម្នាក់ទៀតដែលនឹងត្រៀមបង្ហាញជូននៅការតស៊ូរបស់គាត់តទៅទៅនឹងជីវភាពប្រចាំថ្ងៃបាទដើម្បីឲ្យគណៈកម្មការបានធ្វើការវិនិច្ឆ័យធ្វើការថ្លឹងថ្លែងមានឱកាសជ្រើសរើសរវាងលោកពូនិងអ្នកមីងផងដែរអញ្ចឹងពេលវេលានេះពីកម្មវិធីសូមពេលសម្រាប់មួយភ្លែតសិន